បាយគេកលែងចឹងគ្នាដល់បដោជីវតោមកជីកង់ដល់ហើយនេះគឺរស្មីចាំងជះអានេះនៅភូមិណាចំឡងទៅណាទៅណៃនេះអើផ្ទះយាយទៅផ្ទះណាគេមើលមកផ្លែស្មានតពោះស្មានគេដប់ស្អីតើតកៅស៊ីស្រូវស៊ីដំណាំដំឡូងមីដំឡូងអីច្រើនណាស់អញ្ចឹងនៅខាងបាក់អទេសនេះអត់ទាន់ឃើញមានតកៅទេបងប្អូនខាងឃុំបែកលួងហ្នឹងមើលនៅល្អឡើយទេដើមស្រូវបាទសូមគោរពដូចជាលោកតាបងប្អូនមីងមេប្រិយមិត្តទាំងអស់គ្នាជាទីនឹករលឹកថ្ងៃនេះខ្ញុំបានធ្វើដំណើរមកខាងក្រោមតំបន់ឃុំបែកលួងបងប្អូនអញ្ចឹងថ្ងៃហ្នឹងមកស្រូបយកខ្យល់បរិសុទ្ធនៅឯវាស្រែភូមិបាក់ទេសភូមិដូនអិនអីចឹងណាអីខ្ញុំនៅទីតាំងភូមិបាក់ទេសហើយកន្លែងនេះទឹករាំងខាសបន្តិចហើយកន្លែងភូមិទឹកដាក់ស្រែណាទីកន្លងបងប្អូនមើលទស្សនភាពតាមដងផ្លូវមើលវត្តអារាមមើលផ្ទះសម័យប្រជាជននៅតាមផ្លូវខាងកើតស្ទឹងខាងកើតខាងលិចកើតហ្នឹងឯងចេញពីវត្តអារាមមកទីក្រុងបាត់ដំបងមកខ្ញុំដិតយករូបភាពឲ្យបងប្អូនមើលអញ្ចឹងកុំភ្លេចតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ខ្ញុំនឹងបង្ហាញរាល់សកម្មភាពទាំងឡាយដែលខ្ញុំបានជីកឃើញដើម្បីឲ្យបងប្អូនមើលពីបំសាប់នៅក្នុងកូស្ពីមកដាក់មានរថភ្លើងនេះបោះសពើវត្តរាធិបតីវត្តនេះមកដល់កុំយូរពេកលោកទៅអត់មុនមកវីដេអូមកចេញពីហោមទូកនេះដល់ទូកទៅនេះលោកទូកเดี๋ยวมาเบิ่งก่อนเดี๋ยวมาไปเอา
ង់ជីចង់បដូរជីម៉ូតូមកជីកង់ដល់ហើយនេះរៀងរែកតាមនេះហ្នឹងត្រង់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 ត្រង
្រាំងស្ទឹងពុទ្ធិរាវក្រុមនេះកន្លែងចំឡងនៅខាងពីលួងមានកម្មតាចោះអីមកអេមលោកតាកាយវាក្តៅវាលេងទឹកអត់ចំឡងនេះធំវត្តអីគេនេះវត្តអីគេស្ដីសពើមាសនៅនេះភីកាន់ឆ្លងទុកចំឡងដែរដើម្បីទៅសាលារៀនណាទៅសាលាក៏ឆ្លងជីជនក៏ឆ្លងបងថ្ងៃពីស្ពានណាបើទៅស្ពានវាឆ្វែលពេកនេះគេហៅភូមិអីទេបងប្អូននឹងឃុំព្រៃលួងទៅខាងពេញហ្នឹងគេពេញទៅតាមពេញពីឯភ្នំទៅអត់កាប់ធ្វើអស់ហើយណាស់ងាប់ហើយ
កផ្លែស្មានតពោះពោះរណុកដណែលពេញស្ទឹងពេញអូបាទនេះគឺជាទីយោម៉ាស៊ីនបូមទឹកធំធំណាគេបូមដាក់ទឹកស្រែហ្នឹងឯងបូមពីស្ទឹងឡើងមកអូហ្នឹងហើយបានបញ្ជូនទៅខាងលើណោះហើយបូមដាក់ស្រែទៀតនេះនៅខាងឃុំព្រៃលួងបងប្អូនមើលសិនភូមិហ្នឹងនិយាយភូមិដូនអិនភូមិអាតេសមើលផ្លាគេទៅនេះមើលឃុំព្រៃលួងផ្លូវក្រាលគ្រោះក្រហមមូលនិធិឃុំអត់មាននេះផងអត់មានដាក់ភូមិផងនេះគេដាក់ថ្មម្ដុំនៅក្នុងភូមិតែណបូមអញ្ចឹងมันបានទឹកប្រើมันបានទឹកដាក់ស្រែទឹកស្ទឹងវាតិចនេះគូថ្នាក់យ៉ាចោម៉ូតូហើយនឹងម៉ូតូគូច្បាស់ច្បាស់ហ្មងថ្មីថ្មីហើយប្រឹងមិញហ៎តោនឹងម៉ូតូប៉ះតង្គិចគ្នានៅគូស្ពាននេះគេហៅភូមិដូនអិនអញ្ចឹងហ៎អូសាមញ្ញថ្ងៃទី19ណាថ្ងៃទី16នៅគូវត្តសោមនោះបុកស្លាប់នេះតូនកូនតាមទឹកបោកតែយ៉ាងត្រេកត្រេកតែឃើញទីយោច្រើនអាកុយយន្តតែប្រមាណអត់ទេតែវាខ្លាំងគាត់អូ
នេះទីតាំងបងទឹកដាក់ស្រែមួយទៀតបងប្អូនទឹករៀងរាក់អាយខាងនេះបងសឹងអាចដើរបានឡត់ជើងហោដើរបានទឹកសង្កែនៅខាងគុំបាល់ទេនេះគេបងទៅលើមើលស្រូវខាងនេះមានតកៅស៊ីអត់ដូចជាអត់តាន់មានតកៅស៊ីទេបងប្អូនឬគាត់បាញ់ឆ្នាំសង្កេតមើលមកជួនហ្នឹងអត់តាន់ឃើញមានស្រូវស្រែណាតកៅស៊ីទេបើជាតកៅអត់តាន់មកអាតកៅវងអញ្ចឹងទេត្រូវងប់ហើយប្រចាំទឹកភ្លៀងងាយតែមើលស្ដែកដែកនេះស្ដែកបាយអ្នកភូមិគាត់មួយទៀតទៅណាទៅណៃនេះអើផ្ទះយាយទៅផ្ទះណាគេទៅណៃយ៉ារៀបលៀសរៀបគ្រប់បានផងណែទៀះយាយស្ដែកបាយបងស្ដែកបាយស្មានតែទៅសក់ថាមិញស្ដែកបាយណ៎ស្ដែកអីហៅស្ដែកអីគេហ្នឹងស្ដែកឃីវអ្នកដឹងស្ដែកអីដែរមើលទៅដូចស្ដែកបាយណាខ្លាយវាមិនខ្លាយទៅមកគេប្រមូលផលវាមិនជួយគេយកទៅធ្វើអាបបស្ដែកម៉ៃមុនគេធ្វើអាគេថាបរិមាណណោផ្ទុះអីនោះគេឲ្យញ៉ាំអានឹងក្រោកញ៉ាំទាំងយប់តែមានតកៅស៊ីទេទៅបោះដាច់បាយនេះផ្លែវាតែអត់ស្អីល្អមានរានថាផ្លែដូចតូចតូចមិនហើយដាំវារៀងលឿងលឿងហ្នឹងចង់ងាប់មកទៅមកស្រូវនេះព្រោះឥឡូវលបីតកៅស៊ីស្រូវស៊ីដំណាំដំឡូងមីដំឡូងអីច្រើនណាស់អញ្ចឹងនៅខាងបាក់អទេសនេះអត់តន់ឃើញមានតកៅទេបងប្អូនខាងឃុំបែកលួងហ្នឹងមើលនៅល្អឡើយទៀតដើមស្រូវលើថានៅកំពង់ឆ្នាំងនៅខាងព្រះវិហារអីសិមរៀបអីមានហើយថ្ងៃមុនខ្ញុំទៅដល់សុកជីក្រែងហ្នឹងដើមព្រៃឈើភ្នំអីហ្នឹងស៊ីអស់ហើយតាមព្រៃខាងប្រាសាទបឹងអសោវិជអីហ្នឹងនៅខាងព្រះវិហារសាលាណានោះស៊ីអស់មួយយប់ក្នុង60ដើមជាងស៊ីខ្ទេចហើយបើយើងនៅក្រោមដើមឈើណាដែលវាស៊ីហ្នឹងគឺលឺសំឡេងអាចវាជុះមកដូចរបៀបដូចស្អីដូចភ្លៀងរលឹមអញ្ចឹងណាមើលមនេះទៅអូមានអារម្មណ៍ថាលះហើយស្រួលល្មមខ្យល់មកវូវូតែម្ដងហើយយើទៅទៀតខ្ញុំនឹងបង្ហោះដ្រូនទៅចាប់ទិដ្ឋភាពឲ្យបងប្អូនមើលThank you.
កោភ្លើងទី2ហ្នឹងភាកមែនតើវាចោះវាតោះមកអត់ហើយអាចទៅទៅបានវាសៅណ៎ទៅសៅរាំងតិចតិចហើយមិញហ្នឹងភ្លៀងខ្លាំងមែនតើលវតរៀបចំទុកដាក់ត្រង់កុំឲ្យខ្យល់ឲ្យកុំឲ្យទឹកវាសាច់ត្រូវណាថតអត់តន់ឲ្យបងប្អូនមើលសភាពភ្លៀងមិញខ្លាំងស្អាតមែនតើមានក្មេងមានអ្នកជិះកង់ជិះម៉ូតូកាត់ភ្លឺកាត់ផ្លូវនេះឥឡូវរាំងបាត់ហើយស្នាយឲ្យមិញបោះដ្រូនបានបន្តិចឲ្យបងប្អូនបានមើលភ្លៀងរត់មិនតាន់សើមដ្រូនអស់ខ្លះហើយរត់ពីនោះមកមិញអ្នកស្រែក៏សមាជិកបានទឹកភ្លៀងចេះមិនបាច់ចាំស្រោចតំណាំមិនអីនេះងាកនឹងតនេអត់មានបាក់ស្រោចនេះស្តក់ទៅដែកអីទេភ្លៀងជាង10នាទីមកខ្ជិចខ្ជិចខ្ជិចរាំងឈប់ហ្មងអានេះលឿនថាអត់ចេះលឹមអីញ៉ៃញ៉ៃឯងតែភ្លៀងរាំងរាំងតែណែហុយហុយតិចតិចបំណងថាទៅខាងតំបន់អភិរក្សត្រីណារៀងពេន3តណាទៅលេងតែឥឡូវដឹងទៅក៏អត់បើភ្លៀងអញ្ចឹងផុកប្រាច់បាត់ហើយមិញថារៀងឯតាឥឡូវភ្លៀងទៀតហើយមកលើកទី2នេះបងមកអស់បងខ្លាំងហ្នឹងបើសិនជាមានដ្រូនហោះកាត់ភ្លៀងអត់អីថតបានអីអូអេមថតក្នុងភូមិក្នុងឃុំហ្នឹងហើយបងប្អូនមើលពេលភ្លៀងធ្លាក់អញ្ចឹងសុបាយវិញស្មៃរត់លេងចាស់ចាស់ត្រង់ទឹកមកលើកនេះរៀងខ្លាំងយ៉ាងមុនបាទក្រាប់ធំធំបាញ់បញ្ចូលចូលខ្លាំងបាញ់ចូលផ្ទះមកបាញ់វាឆិតណាស់នេះបាញ់ចំពីមុខមកពីមុខផ្ទះតែដល់ក្នុងតែបានផ្ទះនេះហើយអរគុណផ្ទះឥឡូវផ្ទះនេះទៅទុកជានេះដែរផងផងផ្ទះមកខ្នងនៅវាស្រែអញ្ចឹងចង់អន់ក្របផ្ទៀងហ្នឹងឡូអត់ល្ងាទេគេចេញអស់ហើយស្មើនឹងចេញទៅមិនចេញរីគួរមែនអានឯណាភូមិណាភូមិឡាបាក់តេះផ្ទះគាត់នៅមជ្ឈមណ្ឌលហ្នឹងឯងតែមកឯភូមិបាក់តេះហ្នឹងបងបាក់អំរែកបាក់តេះអត់តាមខាវទេអត់សំកមោបទេពួកគាត់បើសិនជារៀនដល់អនុហើយជិះឆ្លងដល់ឡើងទៅរៀននៅខាងអនុអីទេមកបងផ្លេចខ្លួនហើយទៅប្រេកនរិនទេកែមនេះស្អីនៅ
ទួលមុខវត្តកែវមុនឡើងទៅខ្លាំងទៅនេះអត់ស្រាក់ស្រាងសោះទឹកចូលក្នុងផ្ទះហើយបន្តភ្លាកភ្លាកទៀតខោចូលផ្ទះអាឈ្មោះអីគេហ្វាយតាមបានឈ្មោះសាបាក់ចេះឈ្មោះឡោអេឈ្មោះបាក់និយាយមកយល់អីសាសាសាអលឺទៅបាក់យំមិនឃើញនិយាយគ្នានឹងបងអូនហ្នឹងអត់ហ្នឹងមិនណាបងអូនមានខ្លាំងហ្នឹងអូនេះនេះអូនថាអូខ្ចោលហ្នឹងបាទអស់ហើយបងប្អូននេះអត់ចេះហាមលៀងទេអត់ទេមិនហាមលៀងទេចន់បក់ពេញមកហើយបាញ់ចូលបាទអត់ចូលផ្ទះបងលៀងលេខចល់ពីកំមោងឯងលៀងណាអាចចូលផ្ទះមកដល់ហ្នឹងហ៎មិននៅក្មេងៗលេងទឹកភ្លៀងប៉ុណ្ណេះសុវ័យណាស់នៅស្រែចេះរត់រត់ចូលលេងតាមភ្លឺស្រែតាមអីព្រះអោននេះហ្នឹងហ៎ទៅលេងទឹកហ៎ក៏មកទៅណារួចទេខ្ញុំឯងកែកលែងទៅលៀងហ្នឹងម៉ោង6ឥឡូវហើយបងប្អូនថ្ងៃចាប់ផ្ដើមលិចហើយចាំទៀតសង្កេតមើលភ្លៀងនេះអត់មានរន្ទះអត់មានគោអីជំនួយបន្តលីទេគឺស្ងប់ស្ងាត់ល្អណាស់ភ្លៀងបន្តធ្លាក់ជិត1ម៉ោងទៀតហើយបាទចុះបដាម៉ូតូមួយហើយជាលអែលមកទៅលអែលមកបាក់ស៊ីមកទៅបើមិនចឹងទេបៃកង់បើបៃកង់ទេអស់សាំងយ៉ាមានទឹកកាត់ផ្លូវខ្លះហើយណាចាក់ផ្ទះក៏ដឹងទៅមកពីចំការដឹងការពិតហើយម៉ូតូគាត់អស់សាំងតែជួននេះអត់មានអ្នកចាក់ទេណានីអើយដីមេឃព្រោះលឿងហ្នឹងប្រហែលជាថ្ងៃលិចដែរបងប្អូនថ្ងៃលិចកាល់វូមកកាត់ណាបរុវិច
ជីកង់តឹងពើហ្នឹងតែចាខ្លាំងហើយចង់ទៅណាសត្វសាច់ចាខ្លាំងបានទឹកលៀងចឹងសបាយដល់លែងទឹកលៀងណាស់ណាច្បាស់ជាងមុនហើយធំជាងមុនមិនឃើញមកមកប្រឡោះតូចឃើញកំហំកំហំមានស្មានថាគេដុតស្អីដែរឃើញក្នុងតិចតិចទៀតកាមេរ៉ាយើងវាមិនថតបានស្អាតទេស្អាតតែទេសភាពលឹមបដាមានពន្លឺព្រះអាទិត្យចាំងជះមកលើផែនដីបដាហើយមានទាំងអេនធនូបញ្ចេញរស្មី7ពណ៌បាទស្អាតមែនទែននេះបើសិនជាខ្ទមស្រែស្អាតនេះប្រឡោះនេះគេមើលសំណាបឬក៏ស្រូវនៅតាមនេះអត់តមានការខូចខាតដោយសារដង្កូវទេបងប្អូនដង្កូវអត់តមកដល់ទីនេះទេគេមិនសារធ្វើប្របាលអញ្ចឹងបាក់បាក់ខោអូសាក់ក្រែងទៅពីសិនហើយទៅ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 ទីទៀតឃើញអន្តរនុស្អាតហើយបងប្អូនមកជាបរិបទអូតៃមេឃស្រស់ស្អាតណាស់ពេលថ្ងៃលិចហើយចំពេលភ្លៀងរាំងអញ្ចឹងស្អាតណាស់បងប្អូនឮសំឡេងកាត់យប់អាយអែនេះទេសភាពមានទាំងសងខាងផ្លូវខាងឆ្វេងដៃមានថ្ងៃលិចខាងស្ដាំដៃមានអេនធនូដល់ផ្លូវរបស់ឯងមកបងប្អូនណាតែបានអត់ស្បាយម៉ានហ្នឹងមិនសាច់ទេឡានខ្ញុំទៅបន្តែនេះថាខ្ញុំយកវាស្រួលទេតែខ្ញុំស្បាយមិនខត់ណាស់ព្រោះស្បាយមិនខត់ស្បាយមិនលើសារទឹកព្រាកព្រាមហើយបងប្អូនដៃនេះបែបល្អល្អដៃនេះដៃជាល្អខ្ញុំបាត់វីដេអូតាមនេះបងប្អូនដៃនេះអន្តរជាតិអូពន្លឺរស្មីចាំងជះតាមប្រឡោះពពកបានចេញជាស្នាមពន្លឺត្រង់ត្រង់ចាំងជិះមលើសួតបន្លែនេះភូមិបាក់ទេសបាក់អំរែកឃុំព្រិចលួងក្បែរភូមិព្រិចទ្របងប់ស្រីស្នែអ្នកក្រណាម៉ោង6ល្ងាចលៀងទឹកដល់ពេលអារម្មណ៍រៀងស្រស់ស្រាយចង់តែកំណាបងប្អូននេះអ្នកគុំនៅខាងបាក់ត្រែងថាបាក់ត្រែងនេះបាក់ត្រែងយ៉ាអីគេនេះ
បាក់តេះបាក់ប្រេកគឺចិត្តគ្នាណាបាក់តេះហ្នឹងឯងបាក់ប្រេកទៅលើដែរលេចបាត់ហ៎ដឹងនឹងបាក់ដល់ក្រោយខប់ខត់ដបងហ៎ខ្ញុំអត់ទៅរៀនមេពុជត្រីសហគមន៍នេសាទបាក់តេះជាងឯងមិនអត់ម៉ែអូផ្លូវបាក់ចូលណាពេលមានភ្លៀងចូលចំមិនឲ្យត្រាក់តូចូលហ៎ទៅចូលចប់ផងមានស៊ីតកៅជីវិតរបស់វាភីងភីងហ្នឹងនេះពេលវាដើរលេងស៊ីស្រូវស៊ីស្មៅវិញហ្នឹងភីងភីងភីងគាត់ដែរទៅបាត់មកណែបើសិនជាអត់មានភ្លៀងទេបើងឹតតែតិចតិចតែនេះមានភ្លៀងហ្នឹងមិនឆ្លាស់ហើយពលឺវាផ្លាតចេញពីក្រោមមកវិញចាំងមកលើផែនដីធ្វើឲ្យមានពលឺនេះភូមិឋានអ្នកបាក់ប្រទេសមកឡូកោអូស្មាត់ដំណាំបោតបែបអឺស្រែសាមញ្ញសាមញ្ញតែសប្បាយនៅស្រែពេលចាស់ការរស់នៅគឺស្ទាន់តែជួយគ្នាទៅវិញទៅមកសាមគ្គីគ្នាបានរស់នៅស្ងៀមស្ងាត់អត់ដូចនៅក្រុងហើយនៅក្រុងជីវិតបែបហើយជុំច្រើនកំបងបាត់ចិត្តចិត្តបាយទឹកគ្រែខ្លួនអត់មានសំខាន់ទេណាអេនេស្រាអត់ទេត្រូវជួយជុំនេះរោងណាំថ្មីបែបដាំទៅសក់ដាំស្ដាយគូអីចាំពេលល្អណាបងប្អូនថ្ងៃនេះចាំពេលរៀងលៀងហើយទៅស្រែទៀតចង្រៃមានកពុះមួយដុំដៃគូវិញវិញ
នៅខាងក្រោមអាចអស់ទឹកជាងខាងលើបងប្អូននៅក្រោមកោះជីវៀងហ្នឹងកោកដើរដើរប្រឡាក់ផុកតាចូលដល់ដីពួកបំបានធ្វើដំណើរហើយអស់ផ្លូវហ្មងខ្នាមហ្មងបាទមានតែផ្លូវកោយន់ណាដាច់ផ្លូវហើយបងអានេះហៅបាក់រទេសលោកពូអូទីហើយអូទីហើយនេះគេអូទីភ្លៀងនៅតលេសាបខ្លាំងណោះបាត់តើមានរត់មកវិញរត់ណៃណាមានណៃជ្រកផងទៅជុំជ្រកកន្លែងនេះកន្លែងរត់យន្តកោយន្តចោះបូមទឹកដែរហើយមួយឡងមកពីកន្លែងហោះដ្រូនមិនហើយម្ដងក្រុមបាត់ដំបងទៅទៀតទៅខាងក្នុងទៅម៉ោង3យប់លើលេខ1ដល់ចកាតរ៉េចិត្តអស់ហើយចិត្តអស់ហើយក្រុងនេះទៀតតិចស្អិតតរ៉េ